ខ្ញុំបាទពេជ្រចម្រុងសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតការព័ត៌មានសំខាន់សម្រាប់ថ្ងៃប្រហោះទី4ខែឧសភាឆ្នាំ 2017 នេះរួមមានលោកខុនសែនធ្លាក់ខ្លួនឈឺនិងចូលពេទ្យជាបន្តមជ្ឈមណ្ឌល PDP ស្នើបញ្ចូលគោលនយោបាយទប់ស្កាត់គ្រឿងស្រវឹងក្នុងការបោះឆ្នោតឃុំសង្កាត់ រួមទាំងព័ត៌មានសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលុបចោលកម្មវិធីមួយចំនួនដែលបានគ្រោងទុកដោយសារបញ្ហាសុខភាពហើយលោកបានទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមួយនៅក្នុងប្រទេសសិង្ហបុរីលោកនាយករដ្ឋមន្ត្រីសរសេរនៅលើ Facebook របស់លោកនៅព្រឹកនេះថាលោកមានការហត់នឿយខ្លាំងទើបធ្លាក់ខ្លួនឈឺហើយត្រូវការសម្រាកនៅពេទ្យលោកសរសេរថាសូមការយោគយល់អធិស្ឋានពីមិត្តភ័ក្តិបរទេសពិសេសជប៉ុនឥណ្ឌាបារាំងដែលកម្មវិធីគ្រោងទុកសម្រាប់ការជួបត្រូវបានលុបចោលទៅវិញដោយសារការហត់នឿយខ្លាំងពេកខ្ញុំធ្លាក់ខ្លួនឈឺនិងចាំបាច់ត្រូវមកពេទ្យជាបន្តដើម្បីពិនិត្យនិងព្យាបាលលោកនាយករដ្ឋមន្ត្រីឲ្យដឹងទៀតថាលោកទៅដល់មន្ទីរពេទ្យនៅប្រទេសស
Ban lộn nơi nơi mà chèm mật độ bạch chi bora đâm bay api vọt nâng sân tịp hiệp hai cả tham mà chèm mật độ PDP ban đã lịch hết chôn tay cả nạp bạc nơi dự bài tiền đọc pi sân đạp bằng châu vị thiên đại cá rư đề ca khung sân cắt nơi khăn ông cô dự bài đọc cả nạp bạc đâm bay tụp sát nâng cắt bằng thoi pháp phó bạc bó đại cho bẹp bón thần nâng cao bạc rác rưng sở vâng xâm rạp cảm bỏ chân nào chờ rơi khổng bạc xa khung sân cắt chân nằm bí bón đọc rằm pi សេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី3ខែឧសភាឆ្នាំ2017សាលាមិញមជ្ឈមណ្ឌលPDP ទទួលសុំឲ្យគណៈបកនយោបាយដែលបានចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គួរមានការបញ្ញាចិត្តខ្ពស់ក្នុងការចេញវិធានការឬដីកាដើម្បីបង្ការនិងទប់ស្កាត់ផលប៉ះពាល់ដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងឃុំសង្កាត់ដែលខ្លួនជាប់ឆ្នោត PDPសំណូមពរឲ្យផ្តល់លើចំណុចសំខាន់3ដូចជាដាក់កម្រិតឬហាមឃាត់ការផ្សព្វផ្សាយពាណិជ្ជកម្ម ដាក់កម្រិតភាពងាយរកបាននិងកម្រិតអាយុនៃការប្រើប្រាស់គ្រឿងស្រវឹងលោកសុកអេសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាការសំណូមពរជាកំណត់ល្អហើយតែវាមិនមានប្រសិទ្ធភាពអីទេព្រោះកត្តាកំណត់នៅលើអ្នកប្រព្រឹត្តរៀបរៀងបានលោកត្រាអ្នកផឹកនឹងឈប់ផឹកហ្នឹងហើយវារឿងទៅប៉ុណ្្នឹងទេចង់ផ្សាយពាណិជ្ជកម្មប្រមាណចិត្តទេក៏បោះបោះមិនផឹកទៅនៅតែមិនផឹកអញ្ចឹងតែអ្នកផឹកបោះវាចង់ផឹកហើយន
ចំណែកលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាចំពោះគ្រឿងស្រវឹងគឺគណៈបកសង្គ្រោះជាតិជំរុញឲ្យមានការទប់ស្កាត់បានប៉ុណ្ណាគឺគ្រប់គ្រងស្រវឹងមិនចំណាញ់អីដល់សង្គមជាតិទេធម្មតាហ្នឹងជាគោលការណ៍របស់ជាតិ នៅក្នុងឃុំសង្កាត់របស់យើងអ្វីដែលយើងអាចធ្វើបានមានតែការអប់រំប្រជាពលរដ្ឋកុំឲ្យប្រើប្រាស់គ្រឿងស្រវឹងតែប៉ុណ្្នឹងឯងក៏ប៉ុន្តែដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពមិនមែនត្រឹមតែអប់រំមិនឲ្យខ្សែគ្រឿងស្រវឹងទេគឺយើងត្រូវទប់ស្កាត់តាមពីគោលការណ៍ថ្នាក់ជាតិឧទាហរណ៍ដូចទប់ស្កាត់មិនឲ្យមានការផ្សាយពាណិជ្ជកម្ម គ្រឿងស្រវឹងគឺជាបញ្ហាចម្បងទី3ដែលបានធ្វើឲ្យមនុស្សនៅលើពិភពលោកជាង3លាននាក់ស្លាប់ជារៀងរាល់ឆ្នាំនិងជាបន្ទុកជំងឺជាង260នៅប្រទេសកម្ពុជាក្នុងឆ្នាំ2016កន្លងមកនេះរបាយការណ៍របស់គណៈកម្មាធិការសមត្ថភាពចរាចរណ៍ផ្លូវគោកបានរកឃើញថាគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួនជាង3362ករណីបណ្ដាលឲ្យមនុស្សស្លាប់ចំនួន1562នាក់និងរបួសចំនួន5316នាក់ដែលនៅក្នុងនោះគ្រឿងស្រវឹងត្រូវ បានគេរកឃើញថាជាបញ្ហាចម្បងទី2បន្ទាប់ពីការបើកបោះហួសល្បឿនកំណត់ការសេពគ្រឿងស្រវឹងជាកត្តាលីករជំរុញឲ្យមានការប្រព្រឹត្តអំពើហិង្សាផងដែរនេះបើយោងតាមរបាយការណ៍ស្រាវជ្រាវរបស់ក្រសួងកិច្ចការនារីដែលបានរកឃើញថាអំពើហិង្សាក្នុងគ្រួសារកើតឡើងស្របពេលគ្នានៃការសេពគ្រឿងស្រវឹងញឹកញាប់របស់ជនបង្កហេតុខ្ញុំហួតវុធី VOD ភ្នំពេញបាទលោកនាងលោកនាយករដ្ឋមន្ត្រីកម្ពុជាបានអះអាងប្រាប់ប្រជាជនថាគណៈបកប្រជាជននឹងជាប់ឆ្នោតបន្តទៀតនៅពេលខាងមុខដោយថាសមាជិកបករបស់ខ្លួនដែលមានស្រាប់
ក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី20ខែប្រាំបីមេសាដែលVOD ទើបតែទទួលបានក្រសួងការបរទេសបានឲ្យដឹងថាក្នុងកិច្ចប្រជុំមួយរវាងមន្ត្រីជាន់ខ្ពស់កម្ពុជានិងទីប្រឹក្សារដ្ឋចិនកាលពីថ្ងៃទី20ប្រាំពីរមេសាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងប្រាប់ប្រទេសចិនថាលោកអាចនឹងបន្តដឹកនាំរដ្ឋាភិបាលបន្តទៀតការអះអាងនេះដោយលោកលើកហេតុផលថា ចំនួនសមាជិកបកប្រជាជនសពថ្ងៃបូករួមជាមួយក្រុមគ្រួសារពួកគេទៀតនោះគឺអាចបន្តឲ្យគណៈបកប្រជាជនឈ្នះឆ្នោតសម្រាប់សាស្ត្រាចារ្យវិជាសាស្ត្រនយោបាយលោកអែមសវណ្ណរាទទួលស្គាល់ថាសមាជិកបកប្រជាជនគឺមានច្រើនដែលអាចគ្រប់គ្រងឲ្យបកនេះឈ្នះឆ្នោតក៏ពិតមែនតែចំនួនច្រើននេះមួយចំនួនបានមកពីការបំផិតបំភ័យការផ្ដល់ជាប្រយោជន៍និងលៀបសការៈផ្សេងៗមិនមែនកើតចេញពីទឹកចិត្តដែលគ្រប់គ្រងនោះទេលោកអែមសវណ្ណរាបន
ដែលមានការប្រកាសថាអង្គការសន្តិភាពអន្តរជាតិបានចាត់ទុកថាអង្គការរបស់ពួកគេគឺមកពីការសន្យាដែលមិនសូវទទួលបានលទ្ធផលយន្តការនៃការផ្តល់សេវាដល់មូលដ្ឋានគឺមិនបានប្រកាសបានល្អប្រសើរខណៈដែលអង្គភាពពុករលួយនៅតែកើតមាននៅក្នុងប្រទេសនេះដោយពិបាកក្នុងការកែទម្រង់ឡើងវិញ បានលោកនាងរិទ្ធាភិបាលកម្ពុជានិងបើកសម្ពោធការដ្ឋានសាងសង់រោងចក្រចម្រាញ់ប្រេងកាលជាលើកដំបូងគណៈដែលតម្រូវការប្រើប្រាស់ក្នុងស្រុកពឹងផ្អែកទាំងស្រុងពីការនាំចេញពីបរទេសក្រសួងធនធានធម្មពលបានដឹងថាការសម្ពោធការដ្ឋានសាងសង់រោងចក្រផលិតប្រេងកាតដែលមានសមត្ថភាពផលិតប្រេងកាតបានប្រាំលានតោនក្នុងមួយឆ្នាំធ្វើឡើងនៅភូមិប្រេងតលឃុំទឹកថ្លាស្រុកប្រេងនុកខេត្តព្រះសីហនុនាថ្ងៃទី4ខែឧសភាឆ្នាំ2017នេះ រោងចក្រផលិតប្រេងកាតនេះគឺជាការវិនិយោគរបស់ក្រុមហ៊ុនខេមបូឌៀផេត្រូខេមីកលខូអិលធីឌីហើយការសាងសង់ត្រូវបានបែងចែកជាពីរដំណាក់កាលបើតាមក្រសួងរាយនឹងធម្មពលដំណាក់កាលទី1នឹងត្រូវចាប់ដើមនៅថ្ងៃប្រហែលនេះហើយត្រូវបញ្ចប់រហូតដល់អំឡុងពាក់កណ្ដាលឆ្នាំ2019ដោយចំណាយទុនវិនិយោគ650លានដុល្លារអាមេរិកនិងអាចផលិតប្រេងកាតបាន2លានតោនក្នុងមួយឆ្នាំសម្រាប់គ្រប់គ្រងដំណើរការក្នុងស្រុក ចំណែកដំណាក់កាលទី2នឹងត្រូវចាប់ផ្ដើមសាងសង់ពីឆ្នាំ2027ដោយប្រើទុនវិនិយោគចំនួន1,000,000,000ដុល្លារអាមេរិកនិងមានសមត្ថភាពផលិតប្រេងកាតបាន3លានតោនក្នុងមួយឆ្នាំសម្រាប់គ្រប់គ្រងដំណើរការក្នុងស្រុកនិងការនាំចេញទៅក្រៅប្រទេសអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលគឺលោកដិតទីណាឲ្យ VOD ដឹងនៅថ្ងៃប្រហ័នេះថាគម្រោងសាងសង់រោងចក្រផលិតប្រេងកាតនេះនឹងអាចជួយឲ្យកម្ពុជាកាត់បន្ថយការប្រើប្រាស់ឥន្ធនៈពីបរទេសបញ្ចុះតម្លៃប្រេងឥន្ធនៈ នឹងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាជាដើមបាទលោកនាងពលរដ្ឋជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកពៅមេតាព័ត៌មានអន្តរជាតិពីប្រទេសថៃមេធាវីផ្នែកការពារសិទ្ធិមនុស្សម្នាក់អាចប្រឈមមុខទៅនឹងការជាប់ពន្ធនាគារចំនួន 150ឆ្នាំព្រោះរងការចោទថាប្រមាថដល់ខ្សែរាជវង្សមេធាវីការពារសិទ្ធិមនុស្សល្បីឈ្មោះមួយរូបប្រឈមទៅនឹងការជាប់ពន្ធនាគារចំនួន150ឆ្នាំដោយជាប់ប្រកាន់ថាជាប់ពាក់ព័ន្ធទៅនឹងករណីចំនួន10ដោយថាបានប្រមាថដល់ខ្សែរាជវង្សតាមការឲ្យដឹងពីក្រមមេធាវីការពារសិទ្ធិមនុស្សឲ្យដឹងថាមេធាវីរូបនោះឈ្មោះប្រាវិតប្រាប៉ានុគុលអាយុ53ឆ្នាំ បានផ្ដល់ជំនួយផ្នែកច្បាប់ដល់សមាជិកគណៈបកប្រឆាំងគឺក្រុមរណសិរ្សបងរួមបងរួមតាមបីលទ្ធិប្រជាធិបតេយ្យប្រឆាំងទៅនឹងរបបផ្ដាច់ការនិងបានបំរើជាអ្នកប្រឹក្សាផ្នែកច្បាប់ជាន់ខ្ពស់នេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រមេធាវីរូបនេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដោយបានវាយឆ្មក់ចូលក្នុងផ្ទះរបស់លោកនិងមានកម្លាំងឡោមព័ទ្ធផ្ទះផងកាលពីចុងសប្តាហ៍មុន លោកមេធាវីប្រាវិតត្រូវបានគេនាំខ្លួនទៅតុលាការក្រុងបាងកកកាលពីថ្ងៃពុធម្សិលមិញហើយបានចោទប្រកាន់ចំនួន10ករណីពាក់ព័ន្ធទៅនឹងការប្រមាថដល់ខ្សែរាជវង្សនិង3ករណីផ្សេងទៀតថាបានបំពានដល់មេត្រា116នៃក្រមព្រហ្មទណ្ឌរបស់ថៃពីបទធ្វើឲ្យកើតមានចលាចលនៅក្នុងសង្គមលោកអានុនណាំផាមេធាវីការពារសិទ្ធិមនុស្សនៅក្នុងប្រទេសថៃថ្លែងប្រាប់ ទីភ្នាក់ងារសារព័ត៌មានរយទ័រដោយបញ្ជាក់ថាចំពោះ10ករណីដែលចោទប្រកាន់ថាប្រមាថដល់ខ្សែរាជវង្សនោះលោកប្រាវិតអាចប្រឈមទៅនឹងការជាប់ទោសចំនួន150ឆ្នាំបើសិនជារកឃើញមានកំហុសដោយការចោទប្រកាន់ចំណែកបទចោទ3ផ្សេងទៀតតាក់ទងទៅនឹងការធ្វើឲ្យមានចលាចល
ក្នុងសង្គមនោះអាចប្រឈមទៅនឹងការជាប់ទោសចំនួន 21នាក់ដែលជាអ្នកធ្វើការនៅក្នុងនោះសមត្ថកិច្ចឲ្យដឹងថាសាកសពមនុស្សចំនួន 32 អ៊ីរ៉ង់គឺកម្មកបានព្យាយាមរត់ចេញនៅពេលដែលមានការផ្ទុះអ៊ូស្មានមេតានេះបើតាមទីភ្នាក់ងារសារព័ត៌មានAFP មនុស្សចំនួន32នាក់ផ្សេងទៀតនៅតែបាត់ខ្លួននៅក្នុងអណ្ដូងរ៉ែនេះជាអណ្ដូងជ្រៅមួយក្នុងចំណោមអណ្ដូងផ្សេងៗទៀតដែលមានជម្រៅចំនួន 1,300 ម៉ែត្រចំណែកក្រុមជួយសង្គ្រោះកំពុងតែធ្វើសកម្មភាពចូលទៅក្នុងអណ្ដូងនោះយឺតៗដោយសារតែតាមផ្លូវចូល មានផ្ទុកពោពេញទៅដោយសម្ភារៈនិងរ៉ែជិត 1,000 ម៉ែត្ររហូតមកដល់ព្រឹកថ្ងៃប្រហ័នេះក្រុមជួយសង្គ្រោះបានសម្អាតផ្លូវបានប្រវែង 600 ម៉ែត្រព័ត៌មានអន្តរជាតិចុងក្រោយតាក់ទងទៅនឹងវិធានការការពារសន្តិសុខនៅក្នុងបណ្ដាប្រទេសអឺរ៉ុបពីការវាយប្រហាររបស់ពួករដ្ឋអ៊ីស្លាមទីភ្នាក់ងារនគរបាលការពារសន្តិសុខនៅតំបន់អឺរ៉ុបឬហៅអឺរ៉ូប៉ូលបានថ្លែងថា ពួកឧទាមអ៊ីស្លាមកំពុងតែធ្វើការវិវត្តប្រព័ន្ធផ្សព្វផ្សាយរបស់ពួកគេដើម្បីជៀសវាងការទប់ស្កាត់លើមធ្យោបាយទំនាក់ទំនងនិងយុទ្ធនាការឃោសនារបស់ពួកគេដើម្បីស្វែងរកមនុស្សចូលរួមនិងប្រមូលថវិកានាយកទីភ្នាក់ងារនគរបាលសន្តិសុខតំបន់អឺរ៉ុបលោករ៉ុបវើមរៃបានថ្លែងថាទម្រង់ថ្មីនៃបណ្ដាញទំនាក់ទំនងអនឡាញជាមួយពួកឧទាមទាំងនោះគឺសមត្ថកិច្ចមិនអាច មើលដឹងក្នុងរយៈពេល48ម៉ោងបាននោះទីលោកបន្តថាពួកគេត្រូវប្រកាសថាបណ្ដាញទំនាក់ទំនងសង្គមរបស់ពួករដ្ឋអ៊ីស្លាមបានវិវត្តថ្មីដែលជាផ្នែកមួយនៃការឃោសនាតាមអ៊ីនធឺណិតនេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រនៅពេលដែលទីភ្នាក់ងារនគរបាលសន្តិសុខតំបន់អឺរ៉ុបបានបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយរបស់ពួករដ្ឋអ៊ីស្លាមនិងពួកអាល់កៃដាបានរកឃើញថា មានទំនាក់ទំនងជាមួយមន្ត្រីជាច្រើនរួមទាំងមន្ត្រីអាមេរិកបេសិកក្រិចហូឡង់និងព័រទុយហ្គាល់ជាដើមដែលមានជាង2000គណនីដែលដំណើរការលើប្រព័ន្ធផ្សព្វផ្សាយចំនួន20ពួកក្រុមឧទាមអ៊ីស្លាមជីហាត់បានពឹងផ្អែកទៅលើប្រព័ន្ធផ្សព្វផ្សាយតាមបណ្ដាញសង្គមដើម្បីធ្វើយុទ្ធនាការអូសទាញកម្លាំងនិងថវិកាចូលតាមប្រព័ន្ធឯកជនរបស់ពួកគេគឺប្រព័ន្ធ Telegram ក្រុមហ៊ុនបច្ចេកវិទ្យាដូចជា Facebook និង Google កំពុងតែរងសម្ពាធពីស្ថានភាពនយោបាយកើនឡើងដោយសារវាខ្លាចទៅជាឧបករណ៍សម្រាប់ការទំនាក់ទំនងរបស់ពួកឧទាមប្រើប្រាស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD www.vodhotnews.com លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50 បាទលោកនាងស្ដាប់ជីទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកនាងរងចាំស្ដាប់ព័ត៌មានថ្ងៃជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទពេជ្រចម្រុងរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា